ទុំផងទីមកមកមកអូបាក់វិញប៉ះកាមេរ៉ាខ្នេះទៀតអឺណាត់មើលវិញបេះមួយអូយយូរមើលមួយស្រាប់ទៅនេះចេះអេគួយណោះគេហៅឲ្យនោះតែច្រើនណា